ចាំសួរតែកូនថាពេលមនុស្សស្លាប់ទៅគេទៅកើតនៅណាដល់ដល់ហ្នឹងឯងចាំថ្មសួរសិនសួរថាសួរចេះវិញបូនស្កល់ដើមដូងឯងស្កល់ដើមដូងឯងដើមដូងពេលគេពេលទុំទៅដោះកពីងមែនទេដោះបដូលមែនទេហ្នឹងហើយហើយពេលហ្នឹងគេយកដូងហ្នឹងទៅកប់នៅដីហើយសួរថាដូងនៅដីហ្នឹងវាទៅផ្លែនៅណាហ៎នៅដីរហូតមែនទេណាមនុស្សងប់ណានៅហ្នឹងដែលឡើងពីភ្នោទៅកើតទៀតហ៎យល់ទេយល់ថាម៉េចសួរយល់ឲ្យយល់ទៅយល់ថាម៉េចហ្នឹងអាដូងជាក្របពូជផ្លែដូងណាយើងយកទៅដាំនៅក្នុងដីហើយវាដុះជាដើមប៉ិនសួរថាអាតួផ្លែដូងដែលកប់ដីវាទៅផ្លែនៅណាទៅផ្លែនៅណាវានឹងរលាយជាដីទាំងអស់មែនអត់តួកពីងតួរលាសំបីតែសកៃវានឹងវានៅក្នុងដីហ្នឹងយូរយូរទៅទៅជាដីទៅជាជីអស់ហើយមែនទេវាមានរត់ទៅផ្លែនៅណាទេណូមានរត់ទៅនៅលើដើមទៀតទេអត់ទេដូចគ្នាអញ្ចឹងយើងងាប់ណានៅហ្នឹងមើលញាតញោមផ្លែច្រហមាត់ហ្នឹងគាត់មិននិយាយចោះថាវាមិនហ្នឹងឯងងាប់ទៅណាវានៅទៅហ្នឹងប៉ុន្តែណូវានៅអាប៉ុន្តែណូដូចដូងហ្នឹងអញ្ចឹងរលៀននឹងកពីងនឹងសកៃដងនឹងវារលាយអស់នៅក្នុងដីមួយមែនក៏ប៉ុន្តែវាបានផ្ដល់ពូជឲ្យដុះយល់ទេវាផ្ដល់ពូជឲ្យដុះដល់ខែដល់ឆ្នាំមានផ្លែនៅលើដើមប៉ិនសួរថាអាផ្លែនៅលើដើមនឹងជាផ្លែនៅក្នុងដីនឹងឬក៏ផ្លែថ្មីអញ្ចឹងហើយយើងក៏ដូចគ្នាកើតឯណាងប់នឹងប៉ុន្តែកម្មនឹងឯងវាអាចផលិតនៅកំណើតថ្មីនៅក្នុងភពថ្មីហើយនៅឯណាណាអាត្មាមិនដឹងទេពួកអាត្មាខ្លួនឯងមិនដឹងទៅណាដែរមែនទេនៅឯណានោះមិនដឹងទេចាប់បានខ្លះហីអញ្ចឹងនឹងបើមិនបានចាំស្ដាប់ទៀតពូរឿងទៅឯណានោះសើអត់ដឹងទាំងអស់គ្នាងឹតឈឹងបើញាតញោមសួរថាសត្វលោកទាំងអស់ឥឡូវសួរអាត្មាមើលសួរមើលលោកគ្រូឯងទេប៉ោចប៉ោចនោះងាប់ទៅកើតឯណាឥឡូវនេះអាត្មាឆ្លើយថាមិនដឹងទេអញ្ចឹងវាលើសវិស័យដែលយើងគិតឃើញទៅឯណាទៅទៅអាជាតិក្រោយនោះគិតតែឥឡូវនេះឲ្យល្អទៅយល់ទេពពុទ្ធឲ្យរៀនគិតប្លង់ឥឡូវនឹងបើឥឡូវនឹងល្អបដិសន្ធិពិតជាល្អបើពេលនឹងអាក្រក់បដិសន្ធិពិតជាមិនល្អពុយព្រោះប្លង់យើងសាងឥឡូវនឹងប៉ិននៅណាអត់ដឹងអញ្ចឹងបានជានាងពេសការតិដាឆ្លើយជាមួយព្រះអង្គនោះព្រះអង្គសួរថានាងមកពីណាអត់ដឹងនាងទៅណាអត់ដឹងនាងមិនដឹងថាទៅណាឬ
ដឹងនាងពិតជាដឹងឬអត់ដឹងឆ្លើយផ្ទុយរហូតដែលសួរថាមកពីណាអត់ដឹងហ្នឹងគឺមិនដឹងថាជាតិមុននឹងមកពីណាវាអត់ដឹងមកយើងទាំងអស់គ្នាដឹងណាស់អត់ឃើញទេហើយចុះងាប់ទៅទៅទៅឯណាអត់ដឹងហើយដល់សួរថាពិតជាមិនដឹងឬដឹងដឹងថាម៉េចហ៎ដឹងថាពិតជាស្លាប់ហើយពិតជាដឹងឬថាអត់ដឹងមិនដឹងយ៉ាងម៉េចមិនដឹងងាប់ថ្ងៃណាសុទ្ធតែរឿងអត់ដឹងអញ្ចឹងយើងគិតត្រឹមរឿងដឹងអារឿងមិនដឹងកុំគិតមែនទេបើទោះយើងគិតថាអញទៅជាតិមុនមកពីណាអញហ្នឹងចេះគិតគិតគិតឈួតឥឡូវហើយហ្នឹងហ៎ងាប់ហើយទៅកើតឯណារឿងយើងមិនអាចដឹងកុំថាឡើយទាល់តែជាតិក្រោយថ្ងៃស្អែកហ្នឹងរឿងអីកើតឡើងយើងមិនដឹងផងមែនអត់ស្អែកយើងអាចដាក់កាលវិភាគបានតែរឿងពិតកើតឡើងយើងអត់ដឹងទេអត់ដូចញាតិញោមអញ្ចឹងស្មាគិតថាកាលះខែមុនណាញាតិញោមមិនដឹងថាអាត្មានឹងមកកន្លែងនេះថ្ងៃហ្នឹងទេមែនទេមែនទេមែនតែមិនដឹងថ្ងៃមុននេះហ្នឹងហើយនៅពេលដែលដឹងហើយហ្នឹងប្រកាសទេថាអាត្មាបានមកមែនមិនប្រកាសទេអាត្មាអាចដូរចិត្តអាចបែកកង់ឡានកដារផ្លូវហ្នឹងអាចស្លាប់មុនមកដល់អសំបីតមុនតមនាទីដែលអាត្មាមកដល់ហ្នឹងញាតិញោមអាចសម័យឃើញថាបែអាត្មាកោហើយឡើងលីងហើយយ៉ាងបើលើសក់ឡើងធឹកហ្នឹងខុសពីអ្វីដែលសង្ឃឹមទុកទៀតមែនទេនេះសក់ល្មមសឹកបាត់អត់បានកោហ្នឹងហើយញាតិញោមខ្លះកេះគ្រាជុំសក់លោកវិញហ្នឹងហើយគេសង្ស័យយូរហើយណាអញ្ចឹងស្អីក៏ដោយបើមិនតាន់ប្រកាសចំពោះភ្នែកចំពោះតិចយើងទេសុទ្ធតែអាចមិនកើតឡើងឬក៏វាលើសពីអ្វីដែលយើងនឹកស្មានអញ្ចឹងបានព្រះអង្គថាចូលគិតនៅក្នុងវិស័យរបស់អ្នកណាចូលគិតនៅក្នុងវិស័យរបស់អ្នកដែលអ្នកអាចគិតឃើញដែលអ្នកអាចធ្វើបានរឿងដ៏ច្រើនដែលធ្វើឲ្យជីវិតយើងកើតទុក្ខយើងគិតតែរឿងដែលមិនអាចធ្វើបានឧទាហរណ៍យើងទៀមទាឲ្យគេស្រឡាញ់យើងគ្រប់គ្នាធ្វើបានទេអាហ្នឹងអត់បានយើងទៀមទាកុំឲ្យអ្នកណាស្អប់យើងធ្វើបានទេអត់ឃើញទេសិតតែរឿងអត់បានចាំបើយើងព្រមបន្តិចគេស្រឡាញ់ក៏ស្រឡាញ់ទៅគេស្អប់ក៏ស្អប់ទៅស្រួលខ្លួនទេស្រួលខ្លួនទេស្រួលដូចថ្មអញ្ចឹងត្រូវនិយាយហើយចង់ញាតញោមណាទៅវិញថាស្មាមិនថាទៅឃើញស្រួលខ្លួនណាបើសិនញាតនិយាយហើយលោកមកស្ដាប់មើលណានិយាយដើមអញខ្លះណាថាអីខ្លះបាក់ចិត្តអូគ្រូទៅជឿគ្រូដាក់ស្នែបើគេស្អប់គ្រូដាក់ស្នែនឹងដែរនោះគ្រូដាក់ស្នែគេស្អប់មកកកោយើងទៅជឿគ្រូដាក់ស្នែឲ្យគេស្រឡាញ់ប៉ុន្តែសួរមើលជីវិតតខ្លួនរបស់គ្រូដាក់ស្នែណាគេស្អប់គាត់មកកកោមែនអត់ស្រួមស្រួលប្តីគេវាយបែកក្បាលទៀតហ្នឹងហើយអឺឈ្មោះបញ្ជាលីហ្នឹងហើយ
អឺសួរថាចង់សួរថាបើយើងសុបិនឃើញយាយតែគាត់ស្លាប់បាត់ហើយម៉េចបានយើងយកសពឃើញគាត់មកវិញយើងនៅគាត់ហ្នឹងយល់ទេមកពីយើងធ្លាប់ស្គាល់គាត់មកពីយើងគិតដល់គាត់ទោះមិននឹកច្រើនក៏ដោយឲ្យតែចិត្តហ្នឹងនៅចងចាំគាត់គង់តែយកសពទេធម្មតាតាហ្នឹងហើយអសំណួរមួយទៀតឈ្មោះធោទីតូអញ្ចឹងឯងត្រូវឯងរៀននៅថ្នាក់ទី8កខ្ញុំកណាមានសំណួរចង់សួរប្រគុណម្ចាស់ថាបាបកើតមកពីអវ័យបនកើតមកពីអវ័យហ្នឹងហើយបាបប្រែថាសភាពអាក្រក់បនប្រែថាសភាពល្អដែលនៅក្នុងចិត្តបើចិត្តគិតអាក្រក់អាហ្នឹងឯងបាបចិត្តគិតល្អបនឧទាហរណ៍ប្អូនជាមួយនឹងម្ដាយពេលម្ដាយឈឺប្អូនក៏មានចិត្តថាឲ្យគាត់ឆាប់ងាប់ទៅអញសនុកដើរលេងគិតអញ្ចឹងអាក្រក់ទេហ្នឹងហើយបាបចុះបើយើងមានចិត្តអាណិតគាត់យើងខំថែទាំគាត់ដោយចិត្តកតញ្ញូអាហ្នឹងបនអត់ហ្នឹងហើយឃើញងាយគិតទេយល់យល់ហ្នឹងហើយមួយទៀតខ្ញុំកណាឈ្មោះឈៀងសរិលៈរៀនថ្នាក់ទី9កសូមសួរគំចាស់ថាតើធ្វើដូចម្ដេចដើម្បីឲ្យរៀនពូកែហ្នឹងហើយចង់រៀនបានពូកែទាល់តែពូកែរៀនយល់ទេរៀនបានពូកែវាជាលទ្ធផលតែពូកែរៀនគឺជាមូលហេតុតែបើខ្ជិលរៀនហើយចង់បានពូកែទៅរួចទេណាមានអីពិបាកចង់រៀនពូកែទាល់តែពូកែខាងរៀននឹងត្មងបើតតាភាកឆឹកតា Facebook មួយថ្ងៃមួយថ្ងៃហើយអស់រៀនពូកែមិនរួចនឹងអញ្ចឹងនឹងចម្លើយខ្លីអញ្ចឹងចង់រៀនពូកែទាល់តែពូកែរៀននឹងត្មងនឹងហើយម្យ៉ាងទៀតពាក់ព័ន្ធនឹងការសែបគប់មិត្តភ័ក្តិយើងចង់បានរៀនប៉ាកែសែបគប់មិត្តភ័ក្តិត្រូវរួមមិត្តភ័ក្តិណាដែលគេរៀនប៉ាកែប៉ាកែជំនុំគ្នាបង្កើតបរិយាកាសសាកសួរមេរៀនអញ្ចឹងណានឹងហើយហើយនៅក្នុងមង្គលសូត្រក៏ព្រះសម្មាសម្ពុទ្ធត្រាស់ដែរថាសែបគប់សប្បុរសកុំសែបគប់បុគ្គលពេលមនុស្សធ្វើអាក្រក់នាំតដើរលេងអីហ្នឹងតសែបគប់យូរយូររៀនអត់ប្រកែទេគេនាំតដើរលេងហ្នឹងបើសែបគប់អ្នករៀនយើងពិតជាពេញចិត្តក្នុងការរៀនហើយអមានអីទៀតអត់ចង់សួរផ្ទាល់មាត់ទេសួរកដាស់ហូតហ៎បើសិនជាបងប្អូននិយាយជាមេរៀនមួយយ៉ាងសំខាន់បងប្អូនលះបង់ការភ័យខ្លាចថ្ងៃក្រោយរៀនថាពុះបន្តិចយើងត្រូវធ្វើ presentation ឈរមុខគេបំបត្តិការភ័យតែស្មាចង់បានសួរផ្ទាល់មាត់ល្អជាងវាជាមេរៀនមួយហាត់ដល់បងប្អូនរៀនពុះបន្តិចត្រូវនិយាយគេស្ដាប់យល់ទេនឹងកុំអៀនព្រៀនអឺនាងខ្ញុំកណាឈ្មោះ
ឯណាខៀងស៊ីហៅអានេះនេះអានខ្លួនឯងនាងខ្ញុំព្រះកាណាឈ្មោះខៀងស៊ីហៀវសូមប្រគេនសំណួរដល់លោកម្ចាស់តើយើងយកចង្ហាន់មកប្រគេនព្រះសង្ឃដើម្បីឧទ្ទិសជូនអ្នកដែលបានស្លាប់ទៅតើបានដល់ឬអត់នឹងយើងប្រគេនដល់ព្រះសង្ឃពិតជាដល់គឺដល់ព្រះសង្ឃនឹងឯងហើយអ្នកដែលបានប្រើប្រាស់របស់នឹងគឺលោកសង្ឃនឹងឯងណាអូនឹងហើយរឿងអ្នកឯនោះបានអនុមោទនាបានសែបសោយអីអត់ដឹងទេបងអូនអត់ដឹងអាត្មាក៏អត់ដឹងដែរព្រោះពួកអាត្មាអត់ដែលបានធ្វើតំណាក់តំណងមួយអ្នកស្លាប់ហ្នឹងហើយការគិតទៅដល់ពួកគាត់មិនយល់យ៉ាងណាពួកអាត្មានេះដូចគ្នាដូចគ្នាអត់ដឹងណានាឆ្លើយថាដឹងឆ្លើយព្រាវឥឡូវឆ្លើយត្រង់ហ្មងនេះឥឡូវបងអូនប្រកេតអីមកអាត្មាអាត្មាដឹងអាត្មាបានទទួលអាត្មាឆាន់បងអូនទៅទៅប៉ុនសួរអាត្មាថាដល់គាត់អត់អត់ដឹងប៉ុន្តែណ៎ណ៎ប៉ុន្តែមួយទៀតបើយើងប្រៀបយកមកហូបនឹងទៅសែននឹងភ្នោយើងដឹងថាអត់បានទេវាប្រកាសជាប្អូនចោលអញ្ចឹងណាសែនចោលទៅនឹងហើយមួយទៀតបើយកមកឲ្យអាត្មាឆាន់បានឆ្អែតគួរធ្វើឲ្យមួយណានងហើយយ៉ាងហោចអាត្មាបានឆ្អែតដែរប្រយោជន៍មានមិនទៅប៉ុណ្ណឹងប៉ុន្តែរឿងការិនធីថាអ្នកស្លាប់ទៅនឹងដល់បានអនុមោទនាឬអត់គ្មានណាបច្ចាក់បានទេអញ្ចឹងណាហ្នឹងហើយយើងឈប់កុហកក្មេងតទៀតទៅក៏បីឲ្យពួកគាត់យល់តែជាកិច្ចគួគោរពដោយបងអូនខាងនោះសួរមិញហ្នឹងដើម្បីបំបត្តិការនឹកយាយយ៉ាងម៉េចមកឆ្លើយមិញហ្នឹងថាដើម្បីនឹកដល់អ្នកស្លាប់យើងត្រូវធ្វើប្រយោជន៍ដល់អ្នករស់ឧទាហរណ៍ដូចសម្ដេចតាយើងអញ្ចឹងគាត់ព្រះអង្គនឹកបុត្រីរបស់ព្រះអង្គឈ្មោះកន្ធបុប្ផានោះពាក្យថាកន្ធបុប្ផាគឺជាព្រះនាមរបស់បុត្រីព្រះអង្គជាទីស្រឡាញ់ហើយការនៅជាកុមារីនឹងមានបឈួនឈឺហើយក៏ស្លាប់ទៅដូច្នេះមូលហេតុនៃការស្លាប់របស់បុត្រីព្រះអង្គនឹងឯងព្រះអង្គបានធ្វើមន្ទីរពេទ្យនឹងអនុគ្រោះដល់កុមារដតីទៀតឃើញទេរបៀបដែលព្រះអង្គថាបើនឹកដល់អ្នកស្លាប់ឲ្យធ្វើចំពោះអ្នករស់នៅក្នុងនៃអញ្ចឹងយល់ទេបងយល់ទេហ្នឹងហើយហើយបើព្រះអង្គខណៈនឹកដល់បុត្រីចិត្តសែនទៅសែនទៅសែនទៅអត់ធ្វើប្រយោជន៍ដល់អ្នករស់វាអត់ប្រយោជន៍ហ្នឹងហើយអញ្ចឹងបើនឹកអ្នកស្លាប់ត្រូវធ្វើប្រយោជន៍ដល់អ្នករស់ណាមានអីទៀត